សូមអ៊ំពូមីងសូមមេត្តាជួយដល់គ្រួសារខ្ញុំផងផ្ទះខ្ញុំបាក់បែកខ្លាំងណាស់ពេលភ្លៀងម្ដងខ្ញុំគ្មានកន្លែងជ្រកទេខ្ញុំរត់ជ្រកផ្ទះអ្នកជិតខាងប្រអីគាត់ភ័យខ្លាចផ្ទះខ្ញុំខ្លាចផ្ទះសកត់លឺពុនកូនរបស់ខ្ញុំបាទអនុញ្ញាតគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងលោកឪពុកអ្នកម្ដាយលោកយាយលោកតាទាំងអស់គ្នាបាទជាទីគោរពជាទីស្រឡាញ់បាទអ៊ំពូមីងលោកយាយលោកតាបាទគណៈពេលនេះដែរខ្ញុំបាទប្រតាបាទសន្ធិដ្ឋនៅបាទភូមិតនីក្រុងអរុនត្អែកអ៊ំពូមីងបាទដែលអ៊ំពូមីងធ្លាប់លឺហើយបាទនៅភូមិអរុនត្អែកទីក្រុងអរុនត្អែកអ៊ំពូមីងភូមិធម្មជាតិបាទដែលខ្ញុំបាទទាំងអស់គ្នាមានពុវតបាទខ្ញុំបាទពុតៈជាងហុកបានធ្លាប់តែងតែមកធ្វើដំណើរមកដល់ទីតាំងនៅស្រុកភូមិនេះដើម្បីមកសាកសួរនាំរឿងរ៉ាវសុខទុក្ខបងប្អូនយើងលោកយាយលោកតាអ៊ំពូមីងដែលគាត់មានជីវភាពខ្វះខាតយ៉ាក់យ៉ាប់ព្រោះនៅតំបន់នេះអ៊ំពូមីងលោកយាយលោកតាបាទអញ្ចឹងអ៊ំពូមីងលោកយាយលោកតាខ្ញុំបាទពុតៈបានដឹងដំណឹងបាទពីបងនាងទៀតហើយអ៊ំពូមីងបាទដែលគាត់បានដឹងបាទឮហើយក៏អ្នកស្រុកអ្នកភូមិនៅទីនេះក៏គាត់បានផ្ដល់ដំណឹងទៅបងនាងបន្តក៏បងនាងក៏ផ្ដល់ដំណឹងមកពួកខ្ញុំបន្តអញ្ចឹងក្នុងឱកាសនេះខ្ញុំបាទប្រតៈធ្វើដំណើរមកដល់ទីនេះដើម្បីសាកសួរនាំរឿងរ៉ាវសុខទុក្ខមួយចំនួនដើម្បីចែកជូនទៅដល់លោកយាយលោកតាអ៊ំពូមីងលោកឪពុកអ្នកម្ដាយទាំងអស់គ្នាបាទទាំងក្នុងទាំងក្រៅប្រទេសឲ្យបានសន្ដាប់ពីការរៀបរាប់ពីទុក្ខលំបាករបស់គ្រូសាមួយគ្រូសាទៀតហើយដែលនៅក្រុងរុនត្អែកនេះអ៊ំពូមីងបាទអញ្ចឹងអ៊ំពូមីងលោកយិលតាទាំងអស់គ្នាសូមគោរពអញ្ជើញអ៊ំពូមីងលោកយិលតាទៅតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាផងដែរមីងលោកយិលតាបាទឥឡូវគ្រូសាគាត់នៅខាងក្នុងអ៊ំពូមីងហើយបាទហើយនេះជាបរិវេណបាទជាផ្ទះបាទសំបែងហើយខ្ញុំលើសូដំណឹងមកលៀងលៀងថាគ្រូសារបស់គាត់នេះបាទមានបងប្អូនរហូតដល់5 6នាក់ຮູ້នៅទីនេះអ៊ំពូមីងបាទហើយមិនដឹងថាសុខទុក្ខយ៉ាងណាបាទយ៉ាអីយ៉ាងណាអ៊ំពូមីងបាទអញ្ចឹងបងប្អូនមានសួរបងប្អូនបាទជិតជួងអូហើយបងប្អូននៅទីនេះរស់នៅប្រហែលអ្នកដែរបងប្អូន6នាក់បង6នាក់បាទអូហើយនោះអូអ៊ំពូមីងនោះនៅលើនោះស្អាអីគេស្អាមន់អូហើយមន់មិនទៅដេកលើហ្នឹងអញ្ចឹងបងប្អូនកន្លែងដេកលិចរត់មកកន្លែងអត់លិចហើយចុះអូនោះគ្រូសាបងប្អូនណាបាទបាទអូគុកមិនសួរបងប្អូនហើយចុះបងប្អូនប្រុសឈ្មោះអីដែរបងប្អូនខ្ញុំឈ្មោះម៉ាតភីធើម៉ាតភីធើបាទអូហើយអាយុប៉ុន្មានហើយខ្ញុំអាយុ26ឆ្នាំ26ឆ្នាំចុះបងស្រីខ្ញុំឈ្មោះហៀងសំណាងអាយុ22ហៀងសំណាងហៀងសំណាងចុះបងប្រុសរ៉េតអល់បឺតអល់បឺតមូឈ្មោះប្រុសហ្មងបងហើយរស់នៅទីនេះបងអឺយើងមានបងប្អូនប្រមាណអ្នកខ្ញុំសរុបទាំងអស់បងប្អូន4នាក់4នាក់នៅទីនេះតែម្ដងបងប្អូន4នាក់បាទនៅទីនេះតែធ្វើការនៅខេត្តអស់2នាក់អូចឹងសពថ្ងៃយើងនៅទីនេះប្រមាណអ្នកបងប្រាំនាក់5នាក់ទាំងកូនតូចបាទហើយកូនប្អូនមាន2នាក់បាទបាទហើយនេះជាផ្ទះរបស់ប្អូនឬមួយក៏យ៉ាងណាបងផ្ទះខ្ញុំពិតប្រាកដអញ្ចឹងបាទហើយចុះសពថ្ងៃឪពុកម្ដាយក៏ទៅណាពួកម្ដាយស្លាប់អស់ហើយអស់ហើយអញ្ចឹងរស់នៅជួបជុំបងប្អូននៅនេះជួបជុំគ្នាហើយ2នាក់ទៀតទៅខេត្តទៅខេត្តណាបងនៅខេត្ត1នៅពេល81អូអញ្ចឹងអងហើយចុះបងអូនសពថ្ងៃបងអូនប្រុសប្រកបមុខរបរអីដែរខ្ញុំធ្វើសំណង់ធ្វើសំណង់ហើយចុះបងអូនស្រីជួនទៅធ្វើការជាមួយបីជួននៅផ្ទះអូហើយចុះទៅធ្វើការអញ្ចឹងចុះកូនតូចបានអ្នកណាមើលយកទៅដែរអូយកទៅដែរអញ្ចឹងបងអូនមកក្រៅមកឥឡូវដោយសារយើងរៀងលងឹតតិចហើយមកក្រៅមកបងណាបាទហើយចុះការហូបចុកអីយ៉ាងម៉េចដែរបងចុករៀងពិបាកដែរបងរៀងពិបាកដែរហើយផ្ទះបងអូនមើលទៅដូចអត់សូវ
អឺទ្វាអត់សូវមាំហ៎បងហើយទាំងធ្វើយូរណាបងយូរហើយតាំងពីម៉ាក់ស្លាប់ទៅអូពីមុនឪពុកម្ដាយគឺនៅនឹងដែរបាទប៉ាក៏ស្លាប់នៅខេត្តអញ្ចឹងស្លាប់នៅនឹងអឺម្ដាយគឺស្លាប់នៅនេះបាទហើយប្រហែលឆ្នាំហីបងដែលគាត់ខូច73ឆ្នាំហើយ73ឆ្នាំហីបងណាបាទអូបាទហើយអញ្ចឹងបងសពថ្ងៃបងប្រកបកិច្ចការធ្វើសំណង់ហ្នឹងចិញ្ចឹមកូនផងចិញ្ចឹមបងផងបាទចុះបងប្រុសមួយទៀតគាត់ធ្វើការអត់ជួយដែរឥឡូវឈប់អរៀនហើយឬសារបោះខានអញ្ចឹងបាទគាត់ទៅរៀនទេគាត់ទៅរៀនតរៀនថ្នាក់ទីប្រហែលដែរអាមុនរៀនថ្នាក់ទី4អូឥឡូវឬសារជីវភាពបោះខានពេកបានព្រឹកដាច់ងាយទៅអញ្ចឹងធ្វើការមួយខ្ញុំអូបាទហើយចុះការហូបចុកអីយ៉ាងម៉េចដែរបងការហូបចុកជួយការព្រឹកបានទៅថ្ងៃខ្វះល្ងាចទៀងបងអញ្ចឹងមានន័យថាបានព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹកបាទបងអូហើយទៅធ្វើការសំណង់គេឲ្យប្រហែលថ្ងៃប្រហែលណាបងថ្ងៃ35មួយថ្ងៃ35បាទហើយចុះបងឃើញថាមន់បងចិញ្ចឹមខ្លួនឯងឬមួយក៏មន់ហ្នឹងយើងយកពូជពីណាមកចាំខ្លួនឯងអញ្ចឹងខ្លួនឯងហើយហេតុអីបានឲ្យមន់ទៅដេកលើដូចថាយើងសម្រាននៅក្នុងនឹងហងហើយបងមន់នៅលើហ្នឹងវាមិនសុំបន្ទោសវាមិនអាចនោមអីលើយើងទេផុតហើយបងដេកលើរឹងផុតអស់អញ្ចឹងអូអញ្ចឹងមានន័យថាបងឥឡូវអត់មានខេមានអីដេកអីទេដេកលឹងរឹងបាទបងហ៎ដេកលឹងរឹងឡើយណាណាណាឡើយណាខ្ញុំជូនមកទៅមើលតិចមើលណារឹងឡើយណាអូហើយចកូនកូនដេកនៅផ្ទៃអូកូនដេកនៅកន្លែងលឹងនេះបាទអឺចង់និយាយថារឹងហ្នឹងប្អូនអ្នកដេកបាទហើយចុះប្អូនខ្ញុំដេកនៅកន្លែងអូហើយចុះចង់និយាយថានេះកន្លែងមន់នេះដែលឡើងដេកនេះហើយចុះមិនអាចមិននោមលើប្អូនទេអាចនោមចំដែរអូអាចនោមចំដែរបាទហើយអញ្ចឹងប្អូនប្រុសសពថ្ងៃប្អូនដេកលឹងរឹងហ្នឹងដេកលឹងរឹងហ្នឹងមានដែរប្រមៀលអីធ្លាក់អីបាទនេះប្អូនអត់ដែលនៅទំលាប់ឯងដេកលើងរឹងនឹងប្រហែលឆ្នាំហើយដេករហូតដេកតាំងពីនៅនឹងអញ្ចឹងដេករហូតតាំងពីម៉ោងហ្នឹងគឺដេករឹងរហូតដោយសារអីបងដោយសារអីដែលយើងអត់មានកន្លែងស្នាក់នៅហើយឬមួយក៏អត់មានខេបងអត់មានកន្លែងដេកហ្មងបងណាអូហើយដាំបាយដាំអីកន្លែងណាបងណាកន្លែងណាបងកន្លែងនេះអូហើយស្មោះហ្នឹងបានរហូតបានមហានៅនៅញៀនមិញបានចាប់ហិញដល់យកពីអ្នកប្អូនអូហើយណាហិញហិញក្នុងនេះអូប្រឡាក់អញ្ចឹងទៅអូខ្លោចអស់ហើយហ្នឹងខ្លាចវាអត់ឆ្អិនអូហើយឥឡូវបានមុខហូបហ្នឹងគឺមុខហូបហិញហ្នឹងពេលល្ងាចហ្នឹងឯងបាទហើយដាំបាយដាំទឹកនៅដាំអីបងណាបាយអូហើយដាំបានកំប៉ុងដាំម្ដងវាអត់ទៀង3កំប៉ុងវាឯង2កំប៉ុងកន្លះអញ្ចឹងក៏ព្រឹកផងអូបាទអញ្ចឹងមានន័យថាយើងដាំអត់ទៀងទេយើងទុកបាយកកព្រលឹមឡើងផងបាទអញ្ចឹងហើយចុះប៉ះហោថាឥឡូវទីហោថាអឺក្រុមគ្រូសាបងប្អូនបងប្អូនឬមួយក្រុមគ្រូសាហូបអស់អញ្ចឹងព្រលឹមឡើងយើងដាំទៀតឬមួយក៏មិនដាំទៀតអញ្ចឹងហើយចុះអង្ករអីយើងបានមកពីណាយើងតែងគេឬមួយក៏មិនម្ដង1គីឡូ2គីឡូយើងអត់មានខ្សែភ្លឺអីធ្វើទេបងណាអូបាទខ្វះទៅអ៊ំគាត់ឲ្យខ្ចីបាទអ៊ំមានអ៊ំនៅក្បែរហ្នឹងដែរអ្នកស្គាល់អ្នកជិតខាងគេអាណិតអញ្ចឹងហ៎បាទគាត់ឲ្យខ្ចីអូអ្នកជិតខាងគេអាណិតអាសូអញ្ចឹងទៅគេឲ្យប្អូនខ្ចី1គីឡូ2គីឡូអញ្ចឹងទៅបាទបាទមកកំប៉ុង2កំប៉ុងអីអញ្ចឹងទៅណាបាទបាទហើយសប្តាហ៍ថ្ងៃហ្នឹងប្អូនគាត់ថាប្អូនប្រកបមុខរបរធ្វើសំណង់បាទហើយដោះសារជីវភាពគ្រប់គ្រាន់ទេបងអត់ទេ
ពិបាកដែរបងអត់ស្ូវគ្រប់គ្រាន់ការងារវាទៀងជាងការខ្លះធ្វើទៅភ្លៀងសម្រាកអញ្ចឹងមិនឲ្យសម្រាកក៏ភ្លៀងទៅសម្រាកទាំងអស់គ្នាអញ្ចឹងទៅបាទហើយចុះបងអូនស្រីទៅធ្វើការមួយប្តីហ្នឹងទៅធ្វើអីគេដែរបងអូនជួយលីសំងយួរអត់លើកអត់លើកកបោឲ្យអូហើយលីសំងរួចទេបងអូនតែលីគេអ្នកលើកដាក់អញ្ចឹងអូជួយច្បល់ជួយអីចឹងទៅហើយកូនទុកណាទៅកូនទុកឲ្យរត់លេងនៅក្បែរក្បែរហ្នឹងអត់ខ្លាចមានអត់មានថ្មអីធ្លាក់លើកូនទេគឺមិនបើត្រូវតែយកធ្វើអញ្ចឹងហ៎អូបងណាបងអូនហើយចុះអូនទៅជួយធ្វើបងដែរពេលហ្នឹងជួយហើយឈប់រៀនណាឈប់ហើយជួយវិញណាទីម៉ានទី4ទី4ហើយមានចេះកខច្បាស់នៅចេះចេះក្រាចេះជាប់ហ៎ចេះជាប់តើអូចេះជាប់ហ៎ណាបាទហើយស្ដាយរៀនទេបងអូនស្ដាយស្ដាយហើយមិនមិនមិនប្អូនមិនរៀនទៀតឥឡូវមានអ្នកជួយធ្វើការបងខ្ញុំអូដោយសារជីវភាពប្អូនខ្វះខាតណាស់ដល់អញ្ចឹងឈប់រៀនដើម្បីមកជួយបងបាទអញ្ចឹងប្អូនដែលឃើញឪពុកម្ដាយប្អូនទេឃើញឃើញឃើញអូកាលហ្នឹងប្អូននៅអាយុប៉ុន្មានអាយុខ្ញុំ12 13ឆ្នាំអញ្ចឹងបងអូនមានន័យថាបងអូនរៀងដឹងបន្តិចហ្នឹងណាបាទអញ្ចឹងបងអូនមករស់នៅជាមួយបងអស់រយៈពេលប៉ុន្មានឆ្នាំទេបងអូនហើយ3ឆ្នាំហ្នឹង3ឆ្នាំទេពីពុយមុនបងអូននៅណាខ្ញុំនៅមួយម៉ាក់ខ្ញុំពីមុនអញ្ចឹងនេះឯងស្លាប់ជាង3ឆ្នាំ4អញ្ចឹងអូហើយពីមុនម៉ាក់ធ្វើអីគាត់ដឹងធ្វើអីគាត់លក់នំរងលក់អវ៉ាន់តែគាត់ឈប់លក់អញ្ចឹងបាទបាទឥឡូវនៅនេះអញ្ចឹងអឺបងអូនដែលហូបជាមួយបងហូបបានហូបឆ្ងាញ់ហូបអីហ៎បងអត់ដែរបានទេបងណាហើយបងដេកលើងរឹងអញ្ចឹងមានទុកលំបាកទេបងឈឺចង្កេះឈឺអីអូឈឺចង្កេះឈឺអីដែរហើយយើងធ្វើមិនអីណាយើងទ្រាំហ្នឹងណាហើយបងដេករឹងនៅលើអឺមកដេករឹងហ្នឹងគឺអស់រយៈពេល3ឆ្នាំហើយអូអ៊ំពូមិញហើយគ្នាដេកតែលើងរឹងនេះអ៊ំពូមិញហើយមានមុងមានអីទេបាទដោយសារផ្ទះគាត់នេះធ្លុះលើធ្លុះក្រោមហើយមានមន់ណាដេកលើនេះបាទហើយបងប្រុសបងស្រីណាដេកនៅក្នុងនេះអ៊ំពូមិញបាទហើយជូនកាក៏ថាមានអាចមន់អាចអីអាចលើដែរអញ្ចឹងណាអ៊ំពូមិញហើយកូនគាត់មាន2នាក់អ៊ំពូមិញហើយនេះហើយទទួលបន្ទុកលើប្អូនផុសបាទគាត់ធ្វើការសំណង់នឹងប្អូនស្រីបាទដែលគាត់រស់នៅទីនេះហើយនៅនេះគេហៅភូមិអីបងមានដឹងទេភូមិតនីភូមិតនីណាបងណាបាទហើយក្រុងត្រង់ត្អែករុនត្អែកណាបងបាទហើយចុះខាងក្រោយនោះបន្ទប់ទឹកបាទអូបន្ទប់ទឹកអឺលុះធ្លាយអស់ហើយហ្នឹងបាទមិនបងស្រុតទៀនបាទអូបាទអញ្ចឹងបាទអញ្ចឹងបងថ្ងៃបងមានទុកលំបាកអីជាមួយប្រពន្ធកូនបងខ្ញុំមានទុកលំបាកខ្លាំងដែរទៅរៀបរំហ៎បងពេលធ្វើការជាងការខ្លះអត់មានអីឲ្យគ្នាហូបមិនដឹងធ្វើមិនហើយម្យ៉ាងពេលខ្លះកូនឈឺទៀតហើយកូនឈឺក៏ពេលខ្លះដាច់ការងារកូនឈឺមិនដឹងបានលុយណាទៅមើលកូនហើយបានគេហៅធ្វើការមកព្រឹកទៅអត់ល្ងាចបានមកល្ងាចអត់ព្រឹកហើយអ្វីដែលបងអូនសពថ្ងៃដែលប្រវត្តិជាងគេដែលវិធានាជាងគេគឺអ្វីដែររឿងអីអូនគឺជំរកទីជំរកណាបងណាបាទគឺប្រវត្តិជាងគេគឺទីជំរកបាទទៅពេលខ្យល់ខ្លាំងតិចរត់ទៅជ្រោកផ្ទះគេទៅជ្រោកនៅឯណាទៅបងជ្រោកផ្ទះចិត្តអ៊ំអីអ៊ំអ្នកស្រុកអ្នកភូមិហ្នឹងទៅបាទគាត់ឲ្យហៅឲ្យទៅជ្រោកខ្លាច់ផ្ទះលលុំសកតអូលលុំសកតបាទដាក់ឲ្យដែរពិបាកជាងគេគឺទីដំណើតែម្ដងណាបងបាទបងបាទដែរពិបាកដែរបារម្ភព្រួយសប្ដថ្ងៃហ្នឹងណាបាទហើយមើលផ្ទះបងលិចភ្លុះភ្លាយកន្លែងណាខ្លះបងនោះបងបាទលិចទាំងអស់នេះដែរជាងសាចូលហើយចុះខាងនោះភ្លុះដែរបាទភ្លុះអស់អូភ្លៀងមកលិចខាងហ្នឹងឯងពេលនេះឬមកខាងនេះវិញអញ្ចឹងពីមុន
អឺដេកនៅកន្លែងធ្លុះហ្នឹងបាទបាទហើយពីមុនមន់នៅកន្លែងណាមន់បាទពីមុនមន់នឹងក្រៅក្នុងក្រៅហើយឥឡូវវត្តមកនៅខាងលើខាងក្នុងហ្នឹងទាំងអស់គ្នាហ្នឹងសារតែដបូលលិចកន្លែងមន់លិចរត់មកចូលក្នុងដែរអញ្ចឹងណោះបាទបាទហើយសក់កំណើតកើតជារបស់បងប្អូនគឺនៅខាងណាដែរបងនៅភូមិដំដែកភូមិដំដែកផ្សារស្រុកសុនគមអញ្ចឹងបាទចុះខាងប្រពន្ធបងប្អូនប្រពន្ធនៅព្រៃវែងនៅខាងព្រៃវែងឯណោះបាទអូបាទហើយចូលគ្នាអញ្ចឹងគ្រូសាប្រពន្ធនៅខាងព្រៃវែងចុះប៉ាម៉ាក់ខាងប្រពន្ធអីពុកម្ដាយគាត់ស្លាប់អស់ដែរអូកំព្រាដូចគ្នាអញ្ចឹងព្រាហើយខាងគាត់មានគ្រូសាមានបងប្អូនទេមាននៅថៃអូចំណាក់ស្រុកអស់ហើយណាបាទអញ្ចឹងបងប្អូនរស់នៅទីនេះជាមួយប្រពន្ធហើយនឹងប្អូនពីរនាក់បាទបាទអញ្ចឹងដាក់អ៊ំពូមិញហើយបាទគាត់រស់នៅនេះជាមួយបងជាមួយប្អូនជាមួយប្រពន្ធរបស់គាត់នៅនេះបាទផ្ទះបាក់បែកលហើយហូហើយអ្វីដែលនេះហ្នឹងអ៊ំពូមិញគឺមន់បាទនៅលើអឺគេហៅអីរត់ហ្នឹងគេហៅអីគេបងអាហ្នឹងគេហៅអីគេអាហ្នឹងគេហៅអារនូតហ្នឹងអាហ្នឹងគេហៅនូតអញ្ចឹងហ្មងណែបាទអាហ្នឹងគេអត់ហៅដបោផ្ទះអញ្ចឹងឯងមេដបោផ្ទះឯងអានូតវិញឯងបងបាទអ៊ំពូមិញនេះ45នេះមាន45ចង់10មន់នៅលើនេះទាំងអស់អ៊ំពូមិញហើយនៅលើខ្សែភ្លើងនេះទៀតបាទហើយពីមុនមន់ហ្នឹងយើងធ្វើរោងនោះណាក្នុងក្រោយនេះអូក្នុងក្រោយនោះមានរោងមន់តែមិនបានវាអត់ទៅដេកអូវាលេចទាំងអស់ហើយបន្ទប់ទឹកនេះស្រុតស្រុតអស់ហើយបាក់សាបអស់លីងហើយហើយដីនេះដីរបស់ម្ដាយពីមុនមកដែលគាត់ធ្លាប់រស់នៅហ៎បាទហើយមិនបានបានមកដល់នេះបងខ្ញុំទៅនៅផ្សារដើមកន្លែងទៅត្រូវបញ្ជូនមកនេះអូដោះដូរណាបាទដោះដូរបាទដោះដូរគ្នាបាទហើយអញ្ចឹងបងហ្នឹងនេះធៀមកន្លែងដេកអញ្ចឹងបាទហើយនោះដបូលលើលិចអ៊ំពូមិញមកមើលឃើញមេឃនៅលើអ៊ំពូមិញបាទហើយមើលបងអូនស្រីហើយសប្ដថ្ងៃបងអូនទៅធ្វើការជាមួយនឹងប្ដីហ្នឹងចេះធ្វើអីខ្លះលីស៊ីម៉ង់លីស៊ីម៉ង់ជួយលើកអិតជួយលើកអិតប្ដីអញ្ចឹងទៅហើយទៅជួយធ្វើការប្ដីហ្នឹងគេឲ្យថវិកាប្រមាណក្នុងមួយថ្ងៃ20,000ជាងហើយចុះប្ដីបានប្រមាណ35,000ក្នុងមួយថ្ងៃបាទចូលម៉ោងប្រហែលចេញម៉ោងប្រហែលចូលម៉ោង7ចេញម៉ោង11ចូលម៉ោង1ចេញម៉ោង5អូធ្វើការច្រើនម៉ោងដែរเนาะបានថាมันបាន10ដុល្លារទេបាទអញ្ចឹងវាធ្វើអត់ជាប់បើធ្វើជាប់វានេះបានខណ្ឌនៅខែភ្លៀងខែភ្លៀងលេងបានធ្វើហើយเนาะគេឲ្យគិតម៉ោងឲ្យបាន2ម៉ោងប្រហែល5,000 6,000អញ្ចឹងគ្រប់បាទហើយឥឡូវសប្ដាហ៍ថ្ងៃនេះឥឡូវយើងអត់ធ្វើទេឥឡូវសម្រាប់ភាសាភ្លៀងអូហើយចុះឥឡូវបានថាបកាណាចាយវាចាំគ្រូសាទៅអញ្ចឹងជុំការគេហៅទៅមួយថ្ងៃបាទមួយថ្ងៃធ្វើក្នុងផ្ទះទៅបានទៅចាំបានហូបអញ្ចឹងទៅបាទបើធ្វើហាភ្លៀងគេឲ្យយើងសម្រាប់ព្រោះគេអត់មានលុយឲ្យយើងដែរខ្លះមានលុយឲ្យយើងដែរអូគេអត់មានលុយឲ្យយើងដែរបាទហើយធ្វើការតាំងធ្វើការសំណងនឹងមកគេមានដែរគេអត់ឲ្យលុយយើងឬមួយក៏មិនអីបងមានដែរបងអូមានដែរធ្លាប់អត់ឲ្យលុយដែរបាទគេប្រាប់ថាម្ចាស់ផ្ទះអត់ឃើញឲ្យលុយចាស់ផ្ទះរត់បាទម្ចាស់ផ្ទះរត់ទៅមានមិនដែលបងប្អូនម្ចាស់ផ្ទះណារត់គេធ្វើផ្ទះនៅនឹងហ្នឹងបាទគេថាម្ចាស់ផ្ទះផ្ទះលុយអត់ទេបងមិនជឿថាម្ចាស់ផ្ទះគេបោកទេគេមុននឹងម្ចាស់ផ្ទះគេធ្វើផ្ទះគេស្អាតមានលុយធីមឲ្យជាងហីបាទ
បាទតែបងមិនគិតទេណាតែនឹងជារឿងរបស់គេទេបាទអ្វីដែលបងស្ដាប់ឮមកវាច្រើនគ្នាទៅហើយឮសូរថាធ្វើសំណងគេបោកបាទធ្វើតនេះក៏បោកតនោះក៏បោកខេតនេះក៏បោកតនោះក៏បោកហ្នឹងបងឮសូរថាច្រើនគ្នាហើយបាទមិនមែនតែបងអូនម្នាក់ទេបាទហើយចុះថ្ងៃបងស្រីបាទមានទុកលំបាកអ្វីខ្លះបងអូននៅក្នុងជីវភាពប្រចាំគ្រួសារបងអូនលៀងក្លិចសើមកន្លែងគេងវាក់គេងខ្វះអាហារហូបចុកឲ្យកូនខ្វះអាហារហូបចុកចាបាទថ្ងៃខ្លះកូនទៀននោះអត់មានលុយទីខ្ញុំឲ្យកូនទៅអញ្ចឹងចាហើយអាណិតកូនដល់កូនឃើញកូនគេហូបកូនខ្លួនឯងអត់ទៀនអត់លុយទេកូនអាណិតកូនអាណិតកូនយ៉ាងម៉េចបងអូនកូនគួយមកគេកូនលេបទឹកមាត់តែអាណិតកូនចាលេបទឹកមាត់ឃើញកូនគេញ៉ាំឆ្ងាញ់អញ្ចឹងទៅហើយក្លែកមកមកកូនយើងគ្នាអង្គុយមើលគេខ្មក់ខ្មក់អញ្ចឹងណាបងណាហើយក្នុងនាមជាម្ដាយអញ្ចឹងបងមានការគិតទេតើនៅថ្ងៃអនាគតអីឲ្យគាត់រៀនសូត្របានចូលចេះហើយមើលទៅអាចឲ្យគាត់បើទោះបីជាគ្មានសមត្ថភាពអាចក៏ឲ្យគាត់បានរៀនឲ្យជ្រៀតជ្រែកគាត់ចេះដឹងបើគាត់ប៉ាដូចយើងឥឡូវបបាណាចាបាទអញ្ចឹងបងក្នុងនាមជាឪពុកម្នាក់ឃើញឮសូត្រថាបងស្រីថាកូនមើលមាត់គេអញ្ចឹងណាអញ្ចឹងក្នុងនាមបងជាឪពុកអញ្ចឹងមានអារម្មណ៍យ៉ាងណាបងក្នុងនាមខ្ញុំជាឪពុកមានអារម្មណ៍ឈឺចាប់ដែរដែលធ្វើជាឪម្នាក់ដែរមិនបានពេញឲ្យល្អឲ្យកូនតែធ្វើមិនយើងតែតែស៊ូខំទៅមុខទៀតអញ្ចឹងបងបងបងឈឺចាប់បាទបាទបងឈឺចុកចាប់យ៉ាងម៉េចបាទជឹកចាប់ថាពេលអត់លុយឃើញកូនមើលមុខគេហើយដល់ពេលកូនយើងយំយើងដើរពោកូនគេចដើរចេញមកក្រៅកុហកថាអញ្ចេះអញ្ចោះអូបាទកុហកកូនថាបាទលូងវាទៅថាយើងលូងឲ្យមើលនេះមើលនោះអញ្ចឹងប្រឡប់យើងអញ្ចឹងទៅបាទដើម្បីកុំឲ្យទៅមើលមាត់កូនគេបាទអញ្ចឹងក្នុងនាមជាពុកម្នាក់គឺអាណិតកូនខ្លាំងបាទអាណិតខ្លាំងបាទហើយអញ្ចឹងបងហ៊ានសន្យានៅមុខប្រពន្ធនេះថានៅថ្ងៃមុខបាទយើងអត់មានពេលយើងមានរឿងអីកើតឡើងក៏ដោយបាទយើងអត់ចោលប្រពន្ធកូននេះបាទសូមសន្យាសន្យាថាមុខប្រពន្ធមុខប្រពន្ធសន្យាថាម៉េចបងថានៅថ្ងៃមុខមិនធ្វើឲ្យប្រពន្ធកូនបាក់ចិត្តដូចសារខ្ញុំអញ្ចឹងណាខ្ញុំខំប្រឹងតស៊ូអស់ពីសមត្ថភាពបាទយ៉ាងងាយអត់អីណាបងណាឥឡូវបងក៏ស្ដាប់ឮបាទនឹងទស្សនវិជ្ជាបាទជំវិញនឹងក្រុមគ្រួសារបងទាំងអស់គ្នាឃើញថាបងរបស់បងក៏អត់មានគេហៅថាកន្លែងស្នាក់នៅឬមួយក៏ដេកនៅឲ្យស្រួលបួលមានខេមានពូកមានអីដែរអំពុំមិញហើយគ្នាដេកងឹងនេះអស់រយៈពេល3ឆ្នាំហើយបាទបងហើយបងផុសនេះបាទពីអ្នកប្តីប្រពន្ធកាលណានេះមានក្រែនេះមួយកាលណាដេកជាមួយនឹងកូនហើយមានមន់មានអីដេកជាមួយទៀតអំពុំមិញបាទគូឲ្យបាទកំសត់មែនតើអំពុំមិញអញ្ចឹងអត់អីទេបងណាឥឡូវពូបងក៏មកទីនេះដើម្បីមកផ្តិតយករូបភាពហើយនឹងមកសាកសួរនាំរឿងរ៉ាវសុខទុក្ខបងមួយចំនួនហើយពូបងក៏មានចំថាបការជូនបងដើម្បីដោះស្រាយនីតិភាពបានខ្លះខ្លះដែរបងណាហើយបើសិនជាមានអំពុំមិញលោកយីលតាមានការណាត់សូទៅដល់បងទាំងពីរពូបងនឹងយកថាបការទាំងអស់នោះយកមកជូនបងដើម្បីដោះស្រាយជីវភាពបន្តទៀតអញ្ចឹងបងមានអីសុំឲ្យអ៊ំពូមីងលោកយេតាជួយទៅដល់ក្រុមគ្រួសារបងអត់បាទសុំជំនួយសុំថ្លែងអំណរគុណដល់ម្ចាស់ជំនួយអ្នកដែលសប្បុរសជនទាំងអស់ដែលបានជួយខ្ញុំទាំងអស់សូមឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អកម្លាំងកាយមាំមួនសូមអ៊ំពូមីងសូមមេត្តាជួយដល់គ្រួសារខ្ញុំផងតែខ្ញុំបាក់បែកខ្លាំងណាស់ពេលភ្លៀងម្ដងម្ដងខ្ញុំគ្មានកន្លែងជ្រកទេខ្ញុំរត់ជ្រកផ្ទះ
អ្នកជិតខាងព្រោះអីគាត់ភ័យខ្លាចផ្ទះខ្ញុំខ្លាចផ្ទះសកតលើប្រពន្ធកូនមកខ្ញុំបាទអញ្ចឹងបងប្អូនស្រីមានអីសុំទៅដល់លោកយាយលោកតាអ៊ំពូមីងហ្នឹងបងអូនខ្ញុំសុំទៅជំនុំបើទៅលោកតាអ៊ំពូមីងអស់ជួយខ្ញុំឲ្យមានទីជម្រកនៅសំរុំមួយគេឲ្យមានអាហារចុកគ្រប់គ្រាន់កុំឲ្យពិបាកដល់កូនខ្ញុំថ្ងៃមុខបាទចឹងបងប្រុសមានអីសុំលោកតាលោកយាយអត់បងក្នុងចិត្តបងណាខ្ញុំសុំឲ្យផ្ទះខ្ញុំមានទីជំរកឲ្យសមស្រួលហើយសុំឲ្យមានហាហូបចុកគ្រប់គ្រាន់ដល់ម៉ែបាទចឹងអត់អីណាបងណាបាទអញ្ចឹងពូបងមកទីនេះក៏មានជំនួយអ៊ំពូមីងលោកយាយលោកតាជូនបងខ្លះខ្លះដែរបងណាបាទបាទអញ្ចឹងខ្ញុំបាទបតកសោមអនុញ្ញាតគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងលោកឪពុកអ្នកម្ដាយលោកយាយលោកតាទាំងអស់គ្នាបាទជាទីគោរពជាទីស្រឡាញ់ម្សាទៀតអ៊ំពូមីងលោកយាយលោកតាបាទអញ្ចឹងថ្ងៃនេះអ៊ំពូមីងលោកយាយលោកតាបាទដូចខ្ញុំបានរៀបរាប់បាទនៅខាងដើមអញ្ចឹងអ៊ំពូមីងខ្ញុំបាទបតបានដឹងដំណឹងពីបងស្រីនាងបាទដែលគាត់បានប្រាប់ដំណឹងមកថាគ្រួសារអ៊ំប្អូនបាទនៅក្នុងគ្រួសារនេះដែលគាត់មានជីវភាពខ្វះខាតបាទយ៉ាក់យ៉ាប់បាទអ៊ំពូមីងលោកយាយតាបាទសទ្ធាធ្វើបុណ្យបាទមិនប្រកាសថាយើងធ្វើចាស់យើងធ្វើក្មេងបាទឲ្យតែយើងមានសទ្ធាបាទចង់ធ្វើបុណ្យធ្វើទានជូនទៅដល់ពួកគាត់គឺសក្តីល្អនោះគឺបានបុណ្យហើយអ៊ំពូមីងបាទមិនថាចាស់មិនថាក្មេងឃើញពួកគាត់មានកម្លាំងមានកំហែងបាទធ្វើការមែនប៉ុន្តែអ្វីដែលពិបាកនោះគឺគាត់អត់មានការងារធ្វើដោយគេដោយឯងចឹងអ៊ំពូមីងអត់មានអីធ្វើការខ្ជាប់ខ្ជួនអត់ល្អឬមួយក៏មានមុខរបរអីធ្វើរកស៊ីដើម្បីដោះស្រាយជីវភាពឯដែរអ៊ំពូមីងអញ្ចឹងមានតែការចែកមលែកសេចក្តីល្អអ៊ំពូមីងបងប្អូនយើងតែងតែផ្ញើថវិកាតាមរយៈខ្ញុំបាទទតក្តីបាទដើម្បីដើរធ្វើបុណ្យធ្វើទានជំនួសលោកយាយលោកតាអ៊ំពូមីងបងប្អូនដែលគាត់តែងតែចែកមលែកសេចក្តីល្អតែងតែបេះពីមាត់បង្រត់ពីកបាទនាំមកសេចក្តីសុខទៅដល់លោកយាយលោកតាអ៊ំពូមីងបងប្អូនយើងដែលមានជីវភាពខ្វះខាតអ៊ំពូមីងហើយនេះហើយសេចក្តីក្រុមគ្រួសារកំព្រាទាំងអស់គ្នាអង្គុមិញគឺគ្មានឪពុកម្ដាយទាំងសងខាងហើយពួកគាត់អាយុទៅ20ស្ដើងទៀតអង្គុមិញគឺការគិតគាត់ក៏នៅខ្ចីបាទហើយការងារក៏មិនមានមុខរបរអីធំដុំណាអង្គុមិញគ្នាគាត់ថាធ្វើសំណោះឲ្យខែនេះអង្គុមិញដឹងហើយគឺខែភ្លៀងអញ្ចឹងកន្លែងភ្លៀងគឺគេអត់ធ្វើទេហើយគ្នាទៅធ្វើសំណងគាត់ថាស៊ីថ្ងៃបាទអត់មានទៅស៊ីខែទេដោយសារយើងបានទៅធ្វើទៅយើងបានថាប្រកាយអញ្ចឹងទៅបើយើងអត់គឺអត់តែម្ដងអ៊ំពូមីងហើយអ៊ំពូមីងដឹងស្រាប់ផ្ទះគាត់បាក់បាយលហើយលហូហើយឥឡូវនេះម៉ោងនេះគឺលង្កឹតឈឹងហើយអ៊ំពូមីងអត់បានផ្ដិតយករូបភាពនៅខាងក្រៅបាក់បាយលហើយលហូពុកឲ្យអ៊ំពូមីងបានឃើញទេបាទគឺម៉ោងពេលនេះគឺម៉ោង 7:07 ហើយអ៊ំពូមីងខ្វះតែប្រហែលនាទីទៀតទេបាទអញ្ចឹងបងណាថ្ងៃនេះគឺបងដកថាប្រកាបាទបងចិត្តធរគឺបងមាសនិនអមេនិនអ៊ំពូមីងបាទចំនួន25ដុល្លារស្មើនឹង100,000ជូនទៅដល់ក្រុមគ្រួសារបងអូនទុកដោះស្រាយជីវភាពហើយថាបកានេះគឺបងមេនិនគឺគាត់បានផ្ញើតាមរយៈអ្នកម្ដាយរ៉េតសួនលោកឪពុករ៉េតដាំបាទដែលគាត់រស់នៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកហើយក៏បងមេនិនហ្នឹងក៏គាត់បានរស់នៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតដូចគ្នាសហរដ្ឋអាមេរិកដូចគ្នាណាបងណាអញ្ចឹងបងប្អូនទទួលយកណាបងណាបងប្អូនស្រីបាទទទួលយកអញ្ចឹងបងប្អូនទាំងអស់គ្នាមានអីជូនពរទៅដល់ម្ចាស់ជំនួយយើងណាបងប្អូនសូមអរគុណដល់ម្ចាស់ជំនួយដែលជួយខ្ញុំ
សូមឲ្យម្ចាស់ជំនួយអាយុសូមឲ្យចាស់ជំនួយអាយុកាន់យុវវ័យហើយរស់ជីវិតបានសុខភាពល្អទៅណាមកមានអ្នកស្រឡាញ់ចូលចិត្តច្រើនបាទសាធុសាធុចឹងបងបានខ្ញុំសូមថ្លែងអំណរគុណដល់ម្ចាស់ជំនួយសូមឲ្យម្ចាស់ជំនួយមានអាយុវែងសុខភាពល្អទៅណាមកណីមានអ្នកស្រឡាញ់នឹងចូលចិត្តបាទច្រើនច្រើនបាទចឹងបងប្រុសមានឲ្យជូនពរដល់ម្ចាស់ជំនួយយើងផងសូមអរគុណម្ចាស់ជំនួយដែលជួយខ្ញុំនឹងក្រុមគ្រួសារបងខ្ញុំសារនឹងបងខ្ញុំសូមឲ្យម្ចាស់ជំនួយមានសុខភាពល្អហើយមានអ្នកផ្លៃគ្រប់អានតាមត្រូវបាទសាធុសាធុណាចឹងបងយកថាប្រការនេះទុកដោះស្រាយពេញមហោបមហាឬមួយក៏ទុកពេញអង្គឬមួយក៏ទុកចាត់ចែងក្នុងក្រុមគ្រួសារបងណាណាបាទអ្វីដែលបងអាចធ្វើបានហើយបើសិនជាមានអ៊ំពូមេងលោកឪពុកអ្នកម្ដាយគាត់បានមើលឃើញទស្សនានៅคลิปវីដេអូនេះគាត់មានការអាណិតឬមួយក៏មាននិស្ស័យបន់ជាមួយនឹងក្រុមគ្រួសារបងគឺមានអវត្តមានពូបងឬមួយក៏ពូវត្តក្ដីបាទពូជាងហុកក្ដីបងសម្បត្តិជនក្ដីឬមួយបងក្ដីបាទនឹងនាំយកនឹងថាបការឬមួយអំណោយផ្សេងផ្សេងយកមកជូនទៅដល់ក្រុមគ្រួសារបងណាបងណាបាទអញ្ចឹងខ្ញុំបាទតាក៏សូមអរគុណទៅដល់បងមាសនិនបាទហើយក៏សូមអរគុណទៅដល់លោកឪពុករៀបដាំនិងអ្នកម្ដាយរៀបសួនហើយក៏សូមជូនពរក្រុមគ្រួសារពួកគាត់ទាំងអស់គ្នាឲ្យគាត់មានសុខភាពល្អធ្វើដំណើរទីចិត្តទីឆ្ងាយសុខសប្បាយភាពបាទរកស៊ីទទួលទានមានបានចិត្តជុំដោយទាំងអស់ពងចិត្តទៅទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេចក្តីចម្រើនជួបតែពុទ្ធពរព្រះ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្លីគ្លីឡាយហើយមួយទៀតក៏សូមជូនបនជូនកសលទៅដល់លោកយាយលោកតាអ៊ំពូមីងបងប្អូនយើងទាំងអស់តែងតែតាមដានទស្សនានៅក្នុង Channel យើងខ្ញុំបាទទាំងអស់គ្នានេះសូមប្រសិទ្ធពរជ័យសិរីសុខស្ដីសុភមង្គលបបុលសុខទាំងអស់គ្នាឲ្យអ៊ំពូមីងលោកយាយលោកតាកុំឲ្យមានជំងឺបៀតបៀនគ្រោះថ្នាក់បៀតបៀនធ្វើដំណើរទីចិត្តទីឆ្ងាយសុខសុវត្ថិភាពផងដែរចឹងនៅទីបញ្ចប់នេះខ្ញុំបាទកតាបើសិនជាមានពាក្យពេចន៍ឬមួយក៏កាយវិការណាមួយដែលមិនសមរម្យសូមអ៊ំពូមីងលោកឪពុកអ្នកម្ដាយលោកយាយលោកតាទាំងអស់គ្នាបាទខន្តីនៅអធិស្ឋានផងបាទនៅទីបញ្ចប់នេះខ្ញុំបាទកតាសូមអរគុណនិងសូមគោរពលាតប៉ុណ្ណេះបាទចាំជួបគ្នានៅវីដេអូថ្មីថ្មីទៀតអ៊ំពូមីងបាទចឹងបងតើសិនណាបងណាចឹងថាបការនេះបងសង្ឃឹមថាបងសង្ឃឹមថាពួកបងប្អូនដោះស្រាយទីតល់បានមួយគ្រាណាបងណាបាទនេះជាទឹកចិត្តអ៊ំពូមីងបងប្អូនយើងដែលគាត់លំលែកបេះពីមកបង្រត់ពីកណាបងណាបាទអញ្ចឹងបងរៀបលៀងអស់គ្នាណាចាអរគុណច្រើនបងសុខភាពល្អបាទ